Bà chấm riệp xua mình đểศึกษา ស្វាគមន៍មកកាន់ Channel រៀនជំនាញកុំព្យូទ័រកំសាន្ត99ថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរបៀបគូរ logo ផ្នែកអចលនទ្រព្យបាទ real estate អញ្ចឹងខ្ញុំ design បែបនេះនៅក្នុងកម្មវិធី Microsoft Publisher អញ្ចឹងបងប្អូនអាចរៀនបានដោយថូលវាងាយៗទេបងប្អូនចេះកម្មវិធី Microsoft Word ណាអញ្ចឹងខ្ញុំបិទចោលគឺយើងចូលទៅអនុវត្ត Microsoft Publisher ទាំងអស់គ្នាបែបនេះគឺខ្ញុំយកពាក្យថា len អញ្ចឹងខ្ញុំចូលទៅកំណត់กระดาษចូលពាក្យ size បាទ page size ហើយខ្ញុំយក size កន្លែងនេះទៅកំណត់អូខេខ្ញុំយក size ហើយ page set up ខាងក្រោមបាទក្នុងនេះវាឲ្យយើង more size ថែមទៀតនេះបាទ more preset page size វាមានຂະຫນាតរបស់វាច្រើនជាងនឹងទៀតប៉ុន្តែដោយសារយើងអត់ត្រូវការអត់ទេយើងមិនបាច់ចាំត្រូវការនេះទេយើងចូលផ្សាយ page size តែម្ដង page set up តែម្ដងតោះមកបងប្អូនកំណត់ទៅតាមតម្រូវការរបស់បងប្អូនបាទ one paper បាទកន្លែងយក one page per zip បាទខ្ញុំដាក់វាយកត្រឹម5បាទអូខេបែបនេះហើយខ្ញុំចុចអូខេអញ្ចឹងបងប្អូនមើលកន្លែងនេះឥឡូវខ្ញុំកំណត់ page set up នេះខ្ញុំយកកន្លែងនេះ5កន្លែងនេះ page ទំព័រវា y ខ្ញុំយក5ហើយកម្ពស់ខ្ញុំយក5បន្ទាប់មកកន្លែងនេះខ្ញុំយក one page per zip ខ្ញុំចុចអូខេតែម្ដងអូខេពេលចុចអូខេវាបានຂະຫນាតបែបនេះបន្ទាប់មកខ្ញុំយកកន្លែងនេះនេះគឺវាទៅជាតឹងហើយវាអត់នេះទេបាទយកកន្លែងmargin នេះគឺបងប្អូនមើលនៅកន្លែង custom margin ណាបាទតែកំណត់វាត្រឹមត្រូវបាទកន្លែង custom margin វា55ហើយវាមានអូខេឬហើយយកអូខេតែម្ដងបន្ទាប់មកយកពាក្យ narrow អូខេអញ្ចឹងខ្ញុំចូលទៅ narrow បាទអូខេតោះមកយើងគូអគារដែលយើងគូមិញគឺបងប្អូនខ្ញុំនឹងបើករូបនេះមើលអញ្ចឹងនេះគឺជារូបដែលខ្ញុំគូបាទអគារនេះអញ្ចឹងយើងអនុវត្តគូជាមួយខ្ញុំទាំងអស់គ្នាវាមានបន្ទុក2 4 6អូខេអញ្ចឹងសូមអនុវត្តចូលទៅក្នុងនេះវិញ insert ហើយវាមាន shape ដែលយើងត្រូវជ្រើសរើសយកមកកាត់យកមកគូថែមអត់ពិបាកទេណាចូល shape មកអញ្ចឹងបងប្អូនជ្រើសរូបទាំងអស់នេះដែលតាមដែលយើងគិតថាអាចផ្គុំវាធ្វើជាអគារបានអូខេអញ្ចឹងខ្ញុំយករូបបាទរមើលសិនអូខេឥឡូវយើងយកមួយនេះទៅបាទអញ្ចឹងខ្ញុំគូបាទអូខេអញ្ចឹងគឺរូបមួយនេះបាទសូមបិទចោលសម្រាប់សារថ្មី insert save តោះបងប្អូនជ្រើសរើសយករូបនេះនៅកន្លែងនេះអូខេមួយនេះណាបាទអញ្ចឹងខ្ញុំចូលហើយខ្ញុំគូសវាតែម្ដងអូខេអញ្ចឹងខ្ញុំគូសយកទម្រង់ប៉ុណ្ណេះតបមកគឺបងប្អូនចូលទៅកន្លែងនេះយើងចាក់ពណ៌ថែមថយពណ៌អ្វីគឺស្រេចតែបងប្អូនអូខេបាទវាមានពណ៌ជាច្រើនទៀតអញ្ចឹងខ្ញុំយកពណ៌បែបនេះឬក៏ more color វាមានពណ៌ជាច្រើនឲ្យយើងជ្រើសរើស more field color អូខេបាទ more field color បងប្អូនមើលកន្លែងអានេះគឺវាមាន style ជាច្រើន Pantone ណាចឹងបងប្អូនអាចគូសរឹសមកបាទចង់បានពណ៌អីគឺវានឹងឲ្យប្រភេទពណ៌ដែលយើងត្រូវការដូច Corel Draw ដែរអូខេឥឡូវខ្ញុំគិតថាយកបែបនេះណាបាទហើយកន្លែងsave outline ខ្ញុំយក no បាទខ្ញុំ no បែបនេះអូខេរួចហើយគឺកន្លែងនេះខ្ញុំនឹង copy វាមួយចុច control V control C control C control V បាន copy វាណាសូមម្ដងទៀតបាទឬក៏ចាប់control ឲ្យជាប់ចាប់មកឆ្វេងទាញមកបែបនេះអូខេលែងទៅឬក៏បងប្អូនចុច
control C control V แบบนี้ต่อมาយើងបាទដាក់ស្មើអញ្ចឹងមកបវលកន្លែង rotate នេះគឺយើងបវលវាផ្គុំគ្នាបែបនេះមកអូខេគុំបែបហ្នឹងហើយបងប្អូនទាញអានេះមកកលវាចេញពីនេះមកវិញអូខេរបៀបគូ logo គេសួរឲ្យធំនៅក្នុងហ្នឹងដើម្បីពិនិត្យមើលតើវាត្រូវគ្នាឬក៏អត់អូខេរីហើយគឺបងប្អូនអាចសួមបានបន្ទាប់មកចាក់ពណ៌ឡើងនេះមួយ format អូខេបងប្អូនអាចយកពណ៌បែបនេះអញ្ចឹងនៅក្នុងlogo នេះគឺខ្ញុំចាក់ខាងនេះពណ៌លឿងខាងនេះពណ៌រាងចាស់អញ្ចឹងបងប្អូនអាចជ្រះវាបានបាទហើយខាងនេះពណ៌លឿងអូខេបន្ទាប់មកគឺ បងប្អូនធ្វើនឹងបានហើយគប់ select លើវាបែបនេះចងគ្រប់មកបន្ទាប់មកគឺបងប្អូនអាចនេះបានហើយធ្វើប្អួចវា insert ចូលឡើង save នឹងមកបាទតើប្អួចយើងអាចយក style ផ្សេងទៀតបានរៀងបែបនេះក៏បានបាទហើយចូលទៅពណ៌ស no outline ប្អួចយកបែបនេះក៏បានអានេះគឺយើងដាក់ប្អួចជ្រុងអូខេតែឡើងដាក់ប្អួចមូលអញ្ចឹងកន្លែងលឿងនេះយើងអាចទាញវាបានអូខេទៅហើយយើងចូលទៅដាក់ពង្រួចវាបាទអានេះប្អូនខ្ញុំប្រើបែបនេះណាអូខេរីហើយបងប្អូនអាចទាញបន្ទាត់វាស់វាមួយមកអូខេឬក៏គូ line insert save line ចាប់ស៊ីឲ្យជាប់គូវាមកបាទបែបនេះបាទចូលទៅ line ដាក់ពណ៌ក្រហមនេះទៅហើយយើងកិលវាស់វាត្រឹមត្រូវអូខេបែបនេះណាហើយគឺបងប្អូន copy បើអួចនេះយើងអាចធ្វើធំក៏បានទូចបានយើងដាក់ចេះមកអូខេបែបនេះតបមកគឺបងប្អូនអាចcopy វាបានចង group វាមួយកន្លែងនេះ select លើរូបទាំងពីរហ្នឹង group ចុច group ហើយបន្តមកបងប្អូនអាច copy វាតម្លាក់មកបានតម្លាក់បែបហ្នឹងមកអូខេបាទអញ្ចឹងគឺយើងបានទំហំប៉ុណ្ណឹងឧទាហរណ៍ណាអូខេរួចហើយគឺបងប្អូនអាចបិទនេះចោលមកវាស់ຂະຫນាតវាត្រូវឬមិនត្រូវក្នុងហ្នឹងយើងទាញបន្ទាត់មកវាស់បែបនេះអូខេបាទរួចហើយគឺបងប្អូនអាចគូ save មួយវាស់វាមកបាទដកយកខ្មៅយកនេះ no outline នេះយើងគូវាស្មានវាមកបាទប៉ុណ្ណេះមួយនេះដាក់ឡើងនេះមួយទៀតក៏ប៉ុណ្ណឹងមួយអញ្ចឹងវាអាចទៅអៀងគ្នាលុបចោលអូខេអញ្ចឹងបន្ទាប់ពីយើងបានបែបនេះហើយគឺបងប្អូនអាច select លើទាំងអស់នេះប្រើមើលឆ្វេង select បែបនេះ group ខ្ញុំប្រាប់យើង group ម្ដងទៀតហើយបន្ទាប់មកចាប់ control ឲ្យជាប់បាទអូខេលែងហើយរំកិលចាប់ control ឲ្យមកឆ្វេងណា copy រំកិលបែបនេះអូខេឥឡូវយើងបានបែប
này hỏi tỏ móc một con ai select đưa vía lang từ lớn tịch ok rồi hỏi dương ban tầm hôm chè tỏ móc cứ bông con cu xếp mỗi tiết cho insert xếp mình tỏ móc cứ dột bụi ní thì cho một cu một vía và vào móc rotate và về lang từ lớn bà lang lơแบบนี้ต่อมาปนดอกวิจัยยกเปียทันโนยกเปียปอมั้งปอดิคเนียมั้งปอซอว่ะยกปอซอมั้งหลายนี้ยก no outline มั้งโอเคแบบนี้นะก็เวลาตัวเลอเป็นโอเคbà ok rồi há cứ bông pôn ai anh ấy nhưng ai tiên vi brik thông bàn trong cả đá bây giờ ban okแบบนี้ហើយបងប្អូនអាចstyle វាគឺខ្ញុំគូសអានេះមួយទៀតអូខេអញ្ចឹងបងប្អូនចូលទៅគូសវាបាទឥឡូវយើងចងគ្រប់វាមកចងគ្រប់សិនឲ្យវារៀលបាទគ្រប់បែបនេះយកគ្រប់អូខេឥឡូវយើងបានគ្រប់ហើយអាចទាញតាណាក៏បានដែរបន្ទាប់មកគឺបងប្អូនចូលទៅគូ save insert save បាទយករៀងដែលយើងចង់បានរូប shape នេះបាទយកមកគូមកបាទតោះមកបងប្អូនអាចទាញព្រិចព្រមបានណាតាមម៉ូដដែលបងប្អូនស្រឡាញ់អូខេឥឡូវយើងទាញបែបនេះសេរីវាមកសេរីឲ្យល្អបាទសេរីបែបហ្នឹងមកហើយយើងឥឡូវខ្ញុំដាក់បែបនេះហើយដកបន្ទាត់ចេញយកពាក្យ format save outline format save outline ណា format ហើយ save outline យក no outline បាទដកបន្ទាត់បែបនេះហើយចាក់ពណ៌វាមកនេះចាក់មកពណ៌ឬក៏ពណ៌ក្រហមឬក៏ពណ៌បៃតងអញ្ចឹងកន្លែងនេះខ្ញុំដាក់ពណ៌រៀងចាក់ពណ៌សមបាទយក gradient more gradient អញ្ចឹងគឺដំបូងគឺបងប្អូនចូលកន្លែង save field format save field ហើយយក gradient យក gradient នេះ gradient ហើយបងប្អូនចូលមក more gradient អូខេបាទfield gradient more gradient ឥឡូវយើងចូលបែបហ្នឹងយើងទៅចាក់ gradient បាទថាច់នៅកន្លែង gradient នេះ gradient field តើបងប្អូនសេរីលើពណ៌ហ្នឹងមកឬពណ៌អ្វីដែលយើងអាចគិតថាស្រឡាញ់អូខេឬក៏ឲ្យរឿងចាស់ហមបែបនេះហើយអូខេnày nhưng mà po cái này cái riêng trình chứ VC mà đi về riêng từ bạn tỉnh nè chụp đóng tiết ok này này hơi phải mưa Việt đó và bị tranh riêng mấy dương mưa tam nâng móc cái này ní và gradient từ đáy thế chẳng ở đây cái dân đạm mà po nó son chiêng đấy đi mất đấy xóm chiềng tóm móc cái dương sờ rê thấm mấy ở Việt Nam kia bà xuống về thông máu
ok បែបនេះបន្តមកគឺបងប្អូនចាប់ដើមបាទទៅសេអក្សរកន្លែងនេះមកអញ្ចឹងចូលឥឡូវខ្ញុំ copy នេះ select បែបនេះទៀត group មួយទៀតខ្ញុំផ្លាច់វារៀលណាតបមកគឺបងប្អូនសរសេរអក្សរដាក់ចូល insert work add បាទចូលកន្លែង work add នេះមក insert ហើយ work add ដំបូងចូលទៅកន្លែង insert នេះហើយបានបកមកហ្នឹងគឺកន្លែង work add ពេល work add បងអូនជ្រើសរើសយកប្រភេទអក្សរអូខេតបមកសរសេរអក្សរមកថា real is extent អូខេតមកយក style អក្សរកន្លែង style effect នេះគឺយកកន្លែង effect ហ្នឹងត្រូវ touch លើវា effect touch លើវាយក shadow ហើយយកពាក្យ no shadow បាទកុំឲ្យវាជាប់ណាជាប់ស្មោលអូខេរួចហើយកន្លែង save outline យក no ហើយកន្លែង save fill នេះគឺយកពណ៌ខ្មៅហើយយក style change shape នេះគឺវានៅក្នុងនឹងទាំងអស់នៅម្ដុំនេះទាំងអស់បងប្អូនអាចអនុវត្តបានអូខេចឹងឬ style វាមួយដែលរៀងដូចគ្នាបាទតបមកគឺបងប្អូនទាញចុះមកក្រោមបរួមវាបន្តិចមកអូខេបន្ទាប់មកគឺអូខេយកពណ៌ខ្មៅបែបនេះមកបាទ real extent អូខេរួចហើយគឺបងប្អូនបាទចង group វាមក select មួយទៀត group format group មួយទៀតរួចហើយបងប្អូនអាចបរិចបានចាប់ស៊ីឲ្យជាប់បរិចគៀនចេះមកអូខេកន្លែងបន្ទាត់នេះទាញវាឡើងទៅលើចោលហើយនេះទាញចុះមករួចហើយបងប្អូនអាចបរិចបានទៀតតាយក center align relative នេះមួយ align center align middle អូខេរួចបងឃើញទេតបមកយើងអាចដក time point បាននៅក្នុងនឹងណាឥឡូវគឺកន្លែងនេះខ្ញុំគិតថាប៉ុណ្ណឹងបន្តមកបងប្អូន save វាជារូបភាពចូលមក file save as ដាក់លើ computer DC desktop បាទវាយឈ្មោះមក real 2ឧទាហរណ៍ណាហើយ save as publisher ឆែកលើវាយកពាក្យថា JPEG file interchange format ហើយកន្លែងពាក្យ resolution នេះត្រូវដាក់ឲ្យខ្ពស់ណា change វាចេញទៀតយកពាក្យ high quality print commercial press 300ណាបែបនេះអញ្ចឹងអូនដាក់លើ desktop អញ្ចឹងខ្ញុំសូមសួរមកមើលកន្លែងនេះខ្ញុំ save ដាក់លើ desktop ឈ្មោះឯកសារកន្លែង save as ថាខ្ញុំជ្រើសយកពាក្យថា JPEG file interchange format ហើយកន្លែងនេះ resolution នេះខ្ញុំ change កន្លែងនេះខ្ញុំបដូរចេញបាទខ្ញុំត្រូវបដូរវាចេញអត់យក150ហ្នឹងទេណាខ្ញុំសូមបដូរវាចេញម្ដងទៀតយកពាក្យថា high quality commercial press 300ណាចុច OK អញ្ចឹងឲ្យវាចេញរៀងបែបនេះវិញអូខេបានវាច្បាស់ល្អបែបនេះណាទើបខ្ញុំចុចយកបែបនេះអូខេហើយយើងចុច save តែម្ដងអូខេឥឡូវគឺខ្ញុំ stand by វាមួយអញ្ចឹងនេះ logo ពីដំបូងខ្ញុំคลิกមកស្ដាំយក open មកឆ្វេងនេះ logo ដែលយើងធ្វើពីដំបូងបាទហើយកន្លែងនេះគឺ logo យើងធ្វើទី2คลิกមកស្ដាំ open មកឆ្វេងអូខេវាចេញស្អាតល្អបែបនេះណា real estate អូខេឥឡូវគឺមេរៀននេះមានប៉ុណ្ណឹងហើយពេញចិត្តនៅវីដេអូនេះសូមជួយចុច subscribe នៅ channel ខ្ញុំផងហើយកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗពី channel កំសាន្ត99ជួបគ្នានៅវីដេអូក្រោយៗទៀតអូខេជម្រាបលា